بسم الله، الحمد لله، والصلاة والسلام على رسول الله، أما بعد، السلام عليكم ورحمة الله وبركاته. شكرا لله من أكون جبوا الله جمجح صلوات وسلام لنبي محمد صلى الله عليه وسلم. ثاني يوم جوب ني جمو ننكا آن سيباي مولتان كي نيكو جمنو كي يوم جو دا جمنات فاتان ننسا سمكان نيتوحيد أولوهية. យើងបានដឹងហើយអត្តន័យនៃតោហ៊ីតអ៊ូលូហ៊ីយ៉ាគឺការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ដោយមិនមានប្រការជិរិកទីមួយយើងចូលដល់ផតាងមានផតាងជាច្រើនដែលមានបញ្ជាក់នៅក្នុងគម្ពីរកូរ៉ានហើយនិងនៅក្នុងសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំដែលបញ្ជាក់ពីភាពចាំបាច់ បញ្ជាក់ពីកតបកិច្ចនៃតោហ៊ីតអ៊ូលូហ៊ីយ៉ាហើយនឹងក៏មានផតាបញ្ជាក់អំពីសារៈសំខាន់នៃតោហ៊ីតអ៊ូលូហ៊ីយ៉ានេះផងដែរទី1គឺផតាដែលបញ្ជាក់ថាអល់ឡោះដាក់បញ្ជាប្រើឲ្យយើងត្រូវតែមានជាដាច់ខាតនៅតោហ៊ីតអ៊ូលូហ៊ីយ៉ា الله جل وعلا بان ميت مطول تا يا أيها الناس اعبدوا ربكم الذي خلقكم والذين من قبلكم لعلكم تتقون من ايتها او منو لوك تنغ لاي جو بو نئ كروب زكارا جمبو مجاه ربو بو نئ كو ترون دال بان بانكار بو نئ نن منو جمنون مون بو نئ سنخم تا بو نئ នឹងកោតខ្លាចនៅក្នុងអាយត៍នេះអល់ឡោះបានដាក់បញ្ជាអល់ឡោះបានអំពាវនាវដល់មនុស្សលោកទាំងឡាយបន្ទាប់ពីអំពាវនាវថាឱបណ្ដាមនុស្សលោកទាំងឡាយចូលពួកអ្នកគោរពសក្ការៈទៅចំពោះម្ចាស់របស់ពួកអ្នកនេះគឺជាកតបកិច្ចបន្ទាប់ពីទ្រង់អំពាវនាវហើយទ្រង់បានបញ្ជាចូលពួកអ្នកគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់បន្ទាប់មកទ្រង់បានឲ្យហេតុផលមួយ គឺហេតុផលតែមួយគត់ដែលពួកអ្នកត្រូវគោរពសក្ការៈនោះគឺទ្រង់បានបង្កើតពួកអ្នកបានបង្កើតអ្នកជំនន់មុនពួកអ្នកបានន័យថាអ្វីៗទាំងអស់គឺទ្រង់ជាអ្នកបង្កើតនៅក្នុងអាយ៉ាត១ផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាកដរ៉ាប់ប៊ូកាអល់ឡាតាអ៊្បូឌូអ៊ីឡាអ៊ីយ៉ាមានន័យថាម្ចាស់របស់អ្នកអោមូហាម៉ាត់ បានដាក់បញ្ជាថាចូលកុំគោរពសក្ការៈលើកលែងតែទៅចំពោះទ្រង់តែមួយគត់បានន័យថាទ្រង់បញ្ជាឲ្យគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ហើយមិនត្រូវគោរពសក្ការៈទៅចំពោះអ្នកផ្សេងជាដាច់ខាតបើទោះជាអ្នកនោះជាអ្នកណាក៏ដោយជាមឡាយិកាជាបណ្ដាវលីជាបណ្ដានាប៊ីឬក៏នរណាម្នាក់ក្នុងចំណោមអ្នកដែលទ្រង់បានបង្កើត គឺដាច់ខាតមិនត្រូវគ្រប់សក្ការៈនោះទេប្រសិនបើយើងគ្រប់សក្ការៈគឺត្រូវបានចាត់ទុកថាជាការធ្វើជារិកជាការធ្វើជារិកចំណុចទី2ផតាំងទី2គឺការបញ្ជាក់ថាតោហេតមួយនេះគឺជាគ្រឹះសំខាន់និងជាទិសដៅចម្បងក្នុងការបង្កើតមនុស្សហើយនិងយិនចឹងផតាំងទី2គឺអល់ឡោះបានបញ្ជាក់ក្នុងកូរ៉ានថា គោលដៅដែលទ្រង់បានបង្កើតមនុស្សហើយនឹងយិនគឺដើម្បីការគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់ដែលយើងហៅថាតោហ៊ីតអ៊ូលូហ៊ីយ៉ាអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាម៉ាខលកទុលយិនណវលអ៊ីនសាអ៊ីឡាលីយ៉ាប៊ូឌូនមានន័យថាយើងមិនបានបង្កើតយិននិងមនុស្សលោកទេលើកលែងតែដើម្បីគោរពសក្ការៈមកចំពោះយើងបានន័យថា គោលបំណងទិសដៅតែមួយគត់ដែលអល់ឡោះជាម្ចាស់បានបង្កើតមនុស្សនិងហើយនឹងយិននោះគឺដើម្បីការគោរពសក្ការៈដើម្បីការគោរពសក្ការៈនេះបានន័យថាវាមានសារៈសំខាន់មែនទែនដែលដោយសារតែតោហេតអ៊ូលូហ៊ីយ៉ានេះហើយទើបបានជាអល់ឡោះបង្កើតមនុស្សហើយនឹងបង្កើតជិនចំណុចទី3នៃផតាងគឺការបញ្ជាក់ថាវាជាគោលបំណងចម្បងក្នុងការបញ្ជូនអ្នកនាំសារមក
បានន័យថាអល់ឡោះបញ្ជូនរ៉ាសូលបញ្ជូនអ្នកនាំសារគឺដើម្បីតែគោលបំណងតែមួយគត់គឺគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ដែលនេះហើយយើងហៅថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាឡាកតបាអ៍ស្នាហ្វីគុលអ៊ុមមាតិររ៉ាសូលានអានីអ៊ប៊ូឌុលឡោះវ៉ាជតានីបុតតាហ៊ូតបានន័យថាពិតប្រកបណាស់យើងបានបញ្ជូនទៅចំពោះប្រជាជាតិនីមួយនីមួយនៅអ្នកនាំសារមួយរូបឲ្យពួកគេគោរពសក្ការៈទៅចំពោះអល់ឡោះនិងជៀសវាងអំពីតាហ៊ូតបានន័យថាអល់ឡោះបានបញ្ជូនរ៉ាសូលបានបញ្ជូនអ្នកនាំសារគឺគោលបំណងតែមួយគត់គឺប្រើមនុស្សឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ហើយនឹងប្រឆាំងជាមួយនឹងតោហ៊ូតហើយនឹងប្រឆាំងជាមួយនឹងតោហ៊ូតនៅអាយត់មួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាម៉ាអរសលណាមីនកាប់លីកាមីររ៉ាសូលិនអ៊ីឡានូហ៊ីអ៊ីឡៃហ៊ីអិនណូឡាអ៊ីឡាហ៊ីអ៊ីឡាអណាហ្វាអ៊ប៊ូឌូនមានន័យថាយើងមិនបានបញ្ជូនអ្នកនាំសារណាម្នាក់នៅដែលនៅចំនួនមុនអ្នកលើកលែងតែបានផ្ដល់វ៉ាហ៊ីឲ្យពួកគេពោលថាពិតប្រកបណាស់គ្មានទេម្ចាស់ដែលត្រូវគ្រប់សក្ការៈពិតប្រកបក្រៅអំពីយើងដូច្នេះចូលពួកអ្នកគ្រប់សក្ការៈមកចំពោះយើងចូលពួកអ្នកគ្រប់សក្ការៈមកចំពោះយើងនេះគឺជាបតាដែលបញ្ជាក់ថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាដោយសារតែតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយនេះទើបបានអល់ឡោះបានបញ្ជូនរ៉ាសូលទាំងអស់គ្រប់ជំនាន់គ្រប់នៅជំនាន់នីមួយៗនៃបណ្ដារ៉ាសូលទាំងអស់